ខេត្តបាត់ដំបងនោះក៏មិនធម្មតាដែរឃើញប្រជាពលរដ្ឋកោះកោណាចូលរួមជាមួយនឹងអាចបាខេត្តជាមួយនឹងមន្ត្រីឆការថ្នាក់នាំជាន់ខ្ពស់នៅក្នុងខេត្តបាត់ដំបងហើយប្រជាពលរដ្ឋនោះក៏មិញថាមានការសម្រួលចរាចរណ៍មានការកកស្ទះដែរណាចាច្រើនចាអញ្ចឹងនេះទស្សនវិជ្ជានៅខេត្តបាត់ដំបងចុះនៅកំពង់ចាមវិញយើងចង់ដឹងថាពិធីឆ្លងឆ្នាំយុបមិញនោះយ៉ាងណាដែរជួបជាមួយនឹងលោកហៀងថាចារាជការពីខេត្តកំពង់ចាមជម្រាបសួរលោកហៀងថាចាបាទជំរាបសួរដល់ទីកតាំងពីសូមគោរពដល់ទស្សនជនទីទីផងបាទចាលោកហៀងថាទស្សនវិជ្ជាយុបមិញនៅពិធីឆ្លងឆ្នាំ2018ឆ្លង2019នៅខេត្តកំពង់ចាមមានរៀបចំអ្វីខ្លះចាបាទយើងឃើញថានៅរាត្រីយុបថ្ងៃឆ្លងឆ្នាំបកល2018 2019ហ្នឹងយើងសង្កេតឃើញនៅកំពង់ចាមមានការរៀបចំកន្លែងកំសាន្តផ្សេងផ្សេងដូចជានៅចំណុចនៅមុខសាលាខេត្តហើយក៏ដូចនៅម្ដុំសួនច្បារសួនសន្តិភាពហ្នឹងខាងជួរមាត់ទន្លេក្រោមស្ពានគីដូណាហើយនឹងតាមរមណីយដ្ឋានផ្សេងផ្សេងទៀតហើយក្នុងនោះក៏មានអ្នកទេសចរទាំងនៅក្នុងខេត្តនឹងតល់ក៏អ្នកសំពេញអ្នកខេត្តផ្សេងផ្សេងត្បូងឃ្មុំថាក៏បានទៅលេងស្ពានឫស្សីហើយនឹងស្នេហ៍ខ្វាច់កប៉ែនផងដែរដូចនៅក្នុងរូបភាពនេះគឺថាអ្នកទេសចរខាងខេត្តផ្សេងនៅក្រុងភ្នំពេញនេះថាបានមកលេងស្ពានឫស្សីនឹងថតប្រដិតយករូបភាពតែកន្លងមកគាត់ធ្លាប់តែឮមិនតែបានឃើញហើយគាត់ក៏សុខចិត្តមិនទៅទស្សនានៅកន្លែងណាគឺថាគាត់ខ្លះគាត់សម្រាប់ចិត្តមកឆ្លងឆ្នាំតកលហ្នឹងគឺថានៅលើស្ពានពីសូណាហើយនឹងមេខ្វាច់កោះប៉ែនផងដើម្បីអបអរតតនៅក្នុងចូលឆ្នាំតកលនៅរាត្រីយប់មិញហើយពួកគាត់ក៏មានការរីករាយក្នុងការទស្សនាទីស្អីគឺថាស្ពានអស្័យហ្នឹងថាមានតែមួយនៅក្នុងប្រទេសកម្ពុជាយើងហើយអាចទៅទស្សនានៅទិដ្ឋភាពថ្ងៃលិចហើយនេះស្អាតហើយនឹងសម្រាប់នៅក្នុងកំពង់ចាមនេះទៅកោះប៉ែនជាដើមចាអញ្ចឹងនៅយុបមិញនេះនៅស្ពានគីសូណាក៏ដូចជានៅឆ្នេរខ្សាច់កោះប៉ែនមនុស្សច្រើនណាស់អញ្ចឹងលោកហៀងថាចាំសិនមិញចាបាទដោយសាររូបភាពបញ្ជូនទៅមិនអស់គឺថានៅខាងក្រុងកំពង់ចាមគឺច្រើនមែនតើផ្ទះតាំងពីក្បាលល្ងាចអូទៅដល់ស្ដឹកខ្លងឆ្នាំហើយក៏មាននៅឆ្នេរខ្សាច់កោះប៉ែនទៀតស្អីក៏មានការរៀបចំបោះគោមហើយនឹងបតែតសម្បត្តិស្ដាយបោះគោមហើយនឹងបាញ់កំជ្រួចផងដែរហើយនៅក្នុងនោះនឹងតាមគេអាឋានខ្លះដែលគាត់មានលទ្ធភាពទិញកំជ្រួចគឺថាគោមានការបាញ់ដើម្បីអបអសាទរចូលឆ្នាំសកលនេះផងដែរបាទចាហើយដោយឡែកបងប្អូនប្រជាពលរដ្ឋដែលគាត់ទៅឆ្លងឆ្នាំនៅឯក្នុងខេត្តកំពង់ចាមនឹងគាត់បង្ហាញអារម្មណ៍យ៉ាងម៉េចវិញចាបាទគាត់ថាមានការសប្បាយរីករាយហើយក្នុងនោះក៏បានធ្វើការសម្ភាសជាមួយនឹងបងប្អូនជីវរដ្ឋដែលមកពីខាងភ្នំពេញថាគាត់មានការសប្បាយហើយពេលគាត់ដើរលើស្ពានអស័យឬត្រឹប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 អាចដូចមានភ្លេងកំដរអារម្មណ៍ទៅគាត់មានចិត្តសប្បាយរីករាយមែនទែនហើយយើងក៏បានជួបសម្ភាសជាមួយពួកគាត់សូមក្រុមការងារជួយដាក់ភ្លេងតាមចាសូមជួយមកពីខាងភ្នំពេញហើយមកឆ្លងឆ្នាំនៅកោះប៉ែនស្ពានអស័យដើរទៅដូចថាវាលន់ប្រុកប្រាក់ប្រុកដូចភ្លេងតន្ត្រីមួយប្រគំនៅពេញវាកន្លែងដើរលេងច្រើនពេកហើយចង់មកលេងនៅនឹងម្ដងបាទចាមានអារម្មណ៍ទេសភាពហើយស្ពានអស័យហើយឆ្នេរខ្វាច់កោះប៉ែនមិនខ្លាំងចាសប្បាយបាទមកប្លែកខ្មែរម្ដង
មកគួរស្អាតចឹងណាយាយទៅសុវ័យហ្មងបងសាពីមុនធ្លាប់តែលេងគេនិយាយចឹងណាទៅពេលមកខ្លួនឯងចឹងទៅមានអារម្មណ៍មួយថាស្រឡះគូក្បាលចឹងណាបងមកសុវ័យមានអារម្មណ៍ថាផ្លែកភ្នែកហ្មងមកផ្លែកភ្នែកណាគាត់ថាផ្លែកភ្នែកយើងក៏បានទៅដែរតែនៅតែផ្លែកនៅតែចង់ទៅចឹងណាចង់ទៅចាចាលោកហៀងថាមានអ្វីបន្ថែមជាចុងក្រោយចាបាទចុងក្រោយតាមរយៈលោករាដែលជាម្ចាស់ឆ្នេរខ្សាច់កោះប៉ែតផងហើយក៏ជាអ្នកកសាងសាងសង់ស្ពានអស្័យដើម្បីបម្រើនៅការចងកាត់របស់នៅទៅជាពិសេសគឺថាតាក់ទាញនៅខាងផ្នែកទេសចរបាទហើយក្នុងនោះគាត់ក៏បានអំពាវនាវឲ្យបងប្អូនជាពលរដ្ឋយើងមិនថានៅក្នុងខេត្តនៅទីណាទេគឺថាអាចមកសំតាមបានវិញនៅឱកាសនៅថ្ងៃបនទិវា7មករានៅប្រហែលថ្ងៃខាងមុខនេះហើយជាតែគឺថានៅជាកម្មវិធីបនបន្តតទៀតដូចជាឆេងមេងចូលឆ្នាំចិនចូលឆ្នាំខ្មែរអីជាដើមថាសូមឲ្យមកសម្រាប់ក្នុងផ្នែកកាយនៅតំបន់នេះផងចាអរគុណលោកហៀងថាចាសម្រាប់សេចក្តីរីកាចាអរគុណជម្រាបលាចាបាទសូមអរគុណបាទនេះនៅខេត្តកំពង់ចាមឥឡូវយើងងាកទៅកាន់ខេត្តកោះចេះវិញនិយាយឃើញថាប្រជាប្រដ្ឋមកពីគ្រប់ទិសទី